បាទអញ្ញាត្រូវជម្រាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រុកខេអេចអូហ្វិសអនយូសូមលើកនៅអត្ថបទចំនួន3មកជម្រាបជូនដល់ប្រិយមិត្តផងដែរដែលអត្ថបទទី1គឺតកតងនឹងបាទតារាចម្រៀងបាទល្បីឈ្មោះមួយរូបប៉ុន្តែបាត់មុខមួយរយៈដែរគឺបាទលោករ៉ាន់សាវ៉េតបាទក្រោយពីភរិយាមុននោះបានចែកឋានទៅហើយឥឡូវនេះលោកក៏បានបាត់មុខមួយរយៈពីសិល្បៈផងដែរឥឡូវនេះបងដឹងលេខលឺថា លោកចាក់ចេញពីផលិតកម្មផងនេះហើយបាទចង់តិចទៀតយើងមកតាមដានមើលថាមូលហេតុអ្វីបានជាលោករិនសវិតបាទចេញពីហងនេះហើយចូលទៅផលិតកម្មក្រោយមានឈ្មោះអ្វីដែរហើយអត្ថបទទី2គឺតកតងនឹងបាទភរិយារបស់លោកអុកញ៉ាមុងរិទ្ធីទោះបីជាមានប្រាក់វ៉ានលៀនក៏ដោយប៉ុន្តែលោកជំទាវនៅតែបាទរក្សាគេហៅថាមហូបខ្មែរពូកែខាងធ្វើផ្អករហុកជ្រក់ត្រីបាទឈ្មោះឆ្ងាញ់មានការកោតសរសើរដល់បងប្អូន ក៏ដូចជាភ្ញៀវកិត្តិយសដែលបានទៅលេងផ្ទះរបស់បាទលោកជំទាវផងដែរបាទទៅទៀតយើងមកតាមដានលម្អិតបន្ថែមនៅអត្ថបទនេះហើយអត្ថបទទី3បាទតាក់ទងនឹងតារាសិល្បៈវ័យក្មេងពីរនាក់គឺច័ន្ទសុបញ្ញាហើយនិងសុជាតាបាទបានដាក់មួយបទបាទច្រៀងរួមគ្នាធ្វើឲ្យแฟนៗផ្ទុះការគាំទ្រនិងសរសើរផងដែរបាទអញ្ចឹងប្រិយមិត្តយើងមកតាមដានជាមួយខ្ញុំបាទនៅអត្ថបទបាទទាំងស្រុងដោយតទៅផ្លូវការហើយតារាចម្រៀងរ៉ាន់សាវ៉េតចែកផ
ចាស់ដល់ល្បីឈ្មោះលោកក្រាន់សវេតក្រោយរៀបការជាមួយនឹងភរជិយថ្មីរួចគេសង្កេតឃើញថាតារាប្រុសរូបនេះហាក់មិនសូវបង្ហាញមុខញឹកញាប់ក្នុងសិល្បៈនោះឡើយព្រោះគឺបាត់ចម្រៀងនៅក្នុងផលិតកម្មហងមាសតែម្ដងមិនសូវចេញនោះទេរហូតដល់ធ្វើឲ្យមហាជនជាច្រើនតែងតែសង្ស័យថាតារាចម្រៀងនេះប្រហែលជាចែកផ្លូវពីផលិតកម្មហងមាសហើយ ជំនាញមិនតើដែលមិនធ្លាប់មានការបកស្រាយទំនាយដោយប្រភពណានោះស្រាប់តែថ្មីថ្មីនេះលើផេកផលិតកម្មឈ្មោះថា BN Production បានបង្ហោះសារអបអសាទរស្វាគមន៍ការចូលរួមរបស់តារាចម្រៀងបីដុំជាសមាជិករបស់ខ្លួនដល់ក្នុងនោះគេឃើញមានវត្តមានលោករិនសវេតផងដែរប្រភពខាងលើបានសរសេររៀបរាប់ឲ្យដឹងថាសូមស្វាគមន៍តារាចម្រៀងល្បីឈ្មោះបីដុំមកកម្មផលិតកម្ម BN ប្រដាក់សិនសូមរងចាំស្ដាប់បទចម្រៀងថ្មីរបស់ពួកគាត់ដែលនឹងចេញក្នុងពេលផ្លូវការរបស់ផលិតកម្ម BN ក្នុងពេលឆាប់ៗនេះបាទប្រិមត្តនេះគឺតកតងនឹងបាទលោករិនសវិតដែលបាទភរិយាមួយនោះបានស្លាប់បាត់បង់ជីវិតហើយលោកក៏បានរៀបការជាមួយនឹងភរិយាក្រោយហើយមរយាទនេះហាក់បីដូចជាមិនឃើញលោកចេញបទចម្រៀងនៅក្នុងផលិតកម្មហងមាសនោះទេហើយអ្នកគ្រប់គ្រងក៏ដូចជាមហាជនក៏មានការងឿងឆ្ងល់បាទហេតុអ្វីបានជាលោកបាទ មិនចាញ់បាត់ចម្រៀងចឹងបាទនេះតំណាងដែរជាមតិសង្ស័យបាទត្រូវបានរៀបដណ្ដាងដោយផលិតកម្មមួយឈ្មោះថា BN Production បាទនេះប្រាប់ថាបាទសូមទទួលស្វាគមន៍លោករិនសវិតមកផលិតកម្មរបស់ខ្លួនចឹងមានន័យថាលោករិនសវិតបានចាក់ចេញពីផលិតកម្មហងមាសហើយអរគុណណាស់ប្រិមិត្តយើងបញ្ចប់អត្ថបទនឹងហើយតាមដានបាទអត្ថបទមួយបាទ តើតោងនឹងលោកជំទាវដែលជាភរិយារបស់អុកញ៉ាមករធីមិនដែលទំនេរដៃក្នុងការធ្វើមហូបបាទពូកែលេខ1មានស្វាមីជាសិទ្ធិវ៉ាលៀនតែភរិយាអុកញ៉ាមករធីមិនដែលទំនេរដៃទេការងារផ្ទះធ្វើមហូបគឺពូកែលេខ1បាទនិយាយអំពីសិទ្ធិល្បីៗនៅប្រទេសកម្ពុជាដែលមានមុខចំនួនជាច្រើននិងទ្រព្យសម្បត្តិយ៉ាងស្ដុកស្ដម្ភនោះគេកម្រព្រិចឈ្មោះថាអាចដាំបណ្ឌិតអុកញ៉ាមករធីណា មានឈ្មោះល្បីល្បាញជាសិទ្ធិមានប្រាក់វ៉ាលៀនផ្នែកឧស្សាហកម្មធំៗបំផុតយ៉ាងណាមិញបើគេនិយាយអំពីភរិយារបស់លោកអុកញ៉ាទៀតគឺកាន់តែគួរឲ្យចាប់អារម្មណ៍ថែមទៀតជាភរិយាសិទ្ធិមានចំនួនច្រើននៅក្នុងដៃម៉ានតែលោកជំទាវម៉ានស៊ុនមករធីមិនដែលចេះទំនេរឡើយជារៀងរាល់ថ្ងៃលោកជំទាវតាំងតែធ្វើកិច្ចការរបស់ស្ត្រីមេផ្ទះគ្រប់មុខពិសេសលោកជំទាវល្បីបំផុតរឿងប្រហុកផ្អកណាំ ដែលមានអរុជិតឈ្មោះឆ្ងាញ់ហើយបានធ្វើប្រហុកផ្អកជ្រក់ត្រីងៀតរបស់ភរិយាអាចដាំមករធីទទួលបានការកោតសរសើរថាមានអរុជិតឈ្មោះឆ្ងាញ់ពីសំណាក់ភ្ញៀវដែលបានអញ្ជើញទៅដល់លំនៅឋានរបស់លោកជំទាវនិងស្វាមីនៅតំបន់កាផោះដោយសារល្បីពីមាត់មួយទៅមាត់មួយថាលោកជំទាវពូកែធ្វើប្រហុកផ្អកឆ្ងាញ់រហូតដល់មានការសំណូមពរឲ្យធ្វើលក់ដើម្បីឲ្យបងប្អូនខ្មែរបានពិសានៅស្នាដៃរបស់លោកជំទាវម៉ែនស៊ុនមករធីផងដែរ តាមការបង្ហាញរបស់អាយដាំបណ្ឌិតអុកញ៉ាមករធីភរិយារបស់លោកបានធ្វើប្រហុកក្របតោនៅនោះស្តុកទុកក្នុងឃ្លាំងដើម្បីទទួលភ្ញៀវជាន់ខ្ពស់របស់ស្វាមីនិងទុកសម្រាប់ជប់លៀងជូនកម្មករដែលចង់ហូបម្ហូបខ្មែរ
ការតែគួរឲ្យសរសើរនោះពេលដែលមានភ្ញៀវសំខាន់សំខាន់ទៅលេងម្ដងម្ដងលោកជំទាវតែងតែជួបផ្ទះបាយធ្វើម្ហូបដោយផ្ទាល់ដៃតែម្ដងបាទទោះបីមានចុងភៅប្រចាំផ្ទះក៏ដោយបាទពេលមិត្តនេះគឺតាក់ទោនឹងបាទភរិយារបស់អាចដាំអុកញ៉ាមុនរទីនឹងឃើញថាបាទលោកជំទាវបាទតែងខ្លួនសម្លាញ់សម្លាញ់ធម្មតាបាទប៉ុន្តែពូកែខាងបាទធ្វើម្ហូបរឿងអបអបហុកម៉ាំជក់ត្រីនេះគឺថាលេខ 1តែម្ដង បាទនេះហើយគឺថាអ្នកមានបាទគេមិនសូវគេអួតអាងឬក៏ហឹកហែកអីទេបាទបាទគឺគួរឲ្យសរសើរបាទនៅស្នាដៃរបស់លោកជំទាវអរគុណណាស់ជូនពរដល់លោកជំទាវព្រមទាំងលោកអុកញ៉ាមុនរទ្ធីជួបតែសំណាងល្អសុខភាពល្អអាយុយឺនយូរផងដែរបាទប្រិមិត្តយើងបញ្ចប់អត្ថបទហ្នឹងហើយយើងមកតាមដាននៅអត្ថបទបាទតាក់ទងនឹងបាទប្អូនៗតារាសិល្បៈវិញម្ដងស្អាតនិងសុខសង្ហាអ្វីម្ល៉េះអាយ៉ាស្ងាត់ស្ងាត់សុបញ្ញានិងសុជិតាដាក់មួយបទនេះពី
Sông rừng lắc láng vinh bằng tích hoàng đại thá chăm sọc bằng nhà cứ chỉ mà cha chơi lịch phấy Khnông cam vị thế bà lón chồng riêng lụng đập cùng buôn là bấy tu tăng bình phục lộc ích phạc tác khám bộ đế rộng đại ca tìm mùi Cà phê rệt trái thang ngay tìm bấy khai vị trí ca sẽ nằm bình bọn đập phẩm bún Còn lòng phật tử Đau từ tua ban ca bỏ chân nào chàng dình kê bì xâm lạ tù xin lệch chúng Hai cậu ban thôi ai bà nhà rụng phượp chất làng sọ tật nếch Bù tay xâm rạch đấy bà thân nào bọc luôn Trong ngay ai ở tình tại bạch hẳn rìm lẹ tiết mù thà sọc sổ chê tá Tại khắp ban chung bà rong, khắp cam vị trí, bà rong chung riêng cổ ma lúc đặt thân nạp bị phục lộc được vòi khích khám bộ đê lúc đại ca tìm mũi, trong khai cả đa chân nằm bị bọt đập rầm bì, cả nước sổ chết tá nên là dụng trăm tái đập bị chân nằm tại bà nọ. Lực này phụ kê tăng bí ban bạc nê nơi khắp nông bọt chung riêng mũi bọt khắp chung đồng chân tha, chân nằm thương mấy ở vầy vầy cờ lọ, đại chỉ ca đi bôn tùm nọc chân nịp bôn bọt phên nâng xùm rô đoàn trái đào lục thờ mít Staff cho phim thơ áo cục khí lòn mọt thử xa dần khăn Chúng bố tật đoàn xâm liên của bọn nhạc tình bí Bất chí xì khí lò nà Ôm đào cài vị cá rô rô vớt Mời hai mơ tiết mình chết thuần tròn Phan phan khá ban châu tư cầm văn thà Staff bọt ni phật lắng Miên à rôm sở sài tùm ngon Phá ôn bóng thơ cài vị cá đôi lục bệnh vật nà Lâu cọp xử ri mong phá ôn tình bí Chăn sổ bánh nhá xong hai vầy mây Sổ chít ta xác nà xâm liên sổ bánh nhá đôi mình đô thông chân Bà bình mật này cứ trả tôn nâng bà ôn đã chỉ đá ra bà bình lộc thơm mây Giật tay trên nạ bà tụi tôi chơi lịch phí trong cả bà cốt Cần lo mộc, bà ôn bác bà nhá cứ chạp bên đồng văn X-Factor Cambodia rồi đơn ca tìm mùi Cả bị thằng ngày thì bây khai vị trí cá chẳng bị bọn cơ lông tư Hà giờ sổ chết tá cứ chìm chạp bên đồng văn đợi vội khít Cambodia rồi đơn ca tìm mùi bằng đài Bà lên đi bà ôn bà chạp đại trí bà bọ xa ra trong rương mực bắt Đại miên chú mù tha, chú nằm thú mấy, ở vầy vầy cơ lọ, bà mơ tớ, bà bì rô rộn đau mềm tên Bà chân bình mật chọn trô sản á, châu tên khăn nông ở Youtube, bà vầy chùm đồng chương máu đạ thá Chú nằm thú mấy, ở vầy vầy cơ lọ, bà chân hơi Ở con áp bình mật chúm đạp kè tạm đàn tư sản á, nơi át tập bọt ở clinic, bà miên cùng hồ chú gồm Bịt lên lùi dân á, bà xôn áp hệ tù phóng